បាទសូមជម្រាបសួរពុកម៉ែបងប្អូនសាជាថ្មីម្ដងទៀតបាទនៅក្នុងថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានតកតិនតនឹងបេក្ខជន2អ្នកបងប្អូនបង្ការធ្វើឲ្យជន់ទាំង4រូបអួលដើមករហូតដល់ស្រក់ទឹកភ្នែកបាទហើយតាមមូលហេតុអ្វីបានជាបេក្ខជនបេក្ខនារី2រូបនេះធ្វើឲ្យយើងខូចយើងទាំង4ហ្នឹងមានការចូលអារម្មណ៍ចូលទួរហូតដល់អួលដើមកដូច្នេះបាទសូមតាមដានរឿងរ៉ាវទាំងអស់នេះជាមួយខ្ញុំបានដូចតទៅបាទហើយបើកឆាកវគ្គដំបូងនៅក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Cambodia Idol រដូវកាលទី2បេក្ខជន2អ្នកបងប្អូនបង្កើតបានបង្កឲ្យគណៈកម្មាធិការទាំង4ដូចមានដូចជាអបសុគន្ធកញ្ញាលោកនុបបញ្ញរិទ្ធបាទលោកព្រាបសវត្តនិងលោកឈុនសវណ្ណរាជបាទហើយអ៊ូលដើមកនោះស្ទើរតែនិយាយមិនចេញព្រោះតែរំជួលចិត្តនឹងបេក្ខជនទាំង2នាក់នេះខ្លាំងពេកបាទហើយនេះគឺជាបេក្ខនារីដែលមានឈ្មោះថាគុន្ធាបាទមានអាយុ16ឆ្នាំនាងបានបញ្ចេញសមត្ថភាពនៅក្នុងកម្មវិធី Comedy Idol រដូវកាលទី2បាទហើយនាងបានបកស្រាយបទចម្រៀងមួយបទដែលមានចំណងជើងថាម៉ែបាទហើយនៅក្នុងវគ្គជាន់ Audition បាទសប្តាហ៍ទី1បេក្ខជន2នាក់បងប្អូនបង្កើតបានធ្វើឲ្យគណៈកម្មាធិការទាំង4អួលដើមកនិងទប់ទឹកភ្នែកមិនបាននោះគឺមកពីនាងមកពីខេត្តបាត់ដំបងដែលជាបេក្ខជនបាទជាបងប្រុសមានឈ្មោះថាប្រាក់សុគន្ធមានអាយុ21ឆ្នាំច្រៀងបទមហាឈឺនិងបេក្ខនារីជាប្អូនស្រីមានឈ្មោះថាគុន្ធាអាយុ16ឆ្នាំច្រៀងបទអ្នកម៉ែបាទម៉ែបាទហើយនៅក្នុងកម្មវិធីហ្នឹងយើងឃើញមានសម្រែកបាទសម្រែកការគ្រប់គ្រងបាទយ៉ាងខ្លាំងផងដែរក្រោមចំណងជើងបទចម្រៀងថាមហាឈឺហើយនឹងបទម៉ែដល់ពីរស់រំដំចិត្តរបស់អ្នកទាំង2អ្នកនេះបាទដែលបង្កប់ទៅដោយអត្តន័យថ្លែងចង់បានភាពកក់ក្ដៅពីអ្នកមានគុណត្រូវបានគណៈកម្មាធិការចោតកោតសរសើរនិងឆ្លើយយេសបាទហើយឲ្យបេក្ខជនទាំង2អ្នកបងប្អូននេះទទួលបានសម្បត្តិមាសនិងបន្តទៅវគ្គក្រោយទៀតបាទហើយតាមបងស្រីឈ្មោះគុន្ធាបងបានច្រៀងបទម៉ែបាទជាបទចម្រៀងមួយបទដែលស្ដែងចេញពីអារម្មណ៍ពិតរបស់បងផងដែរបាទដូច្នេះខ្ញុំបានសូមនិយាយតាក់ទងទៅនឹងប្រវត្តិបងស្រីបន្តិចបាទបងស្រីគឺជារស់នៅក្នុងគ្រួសារមួយដែលមានសមាជិក6នាក់បាទហើយឪពុកម្ដាយ2នាក់បានទៅធ្វើការនៅឯប្រទេសថៃចំណែកបងប្រុស2នាក់បាទបងប្រុសគាត់មាន3គាត់មានបងប្អូន4នាក់បាទគាត់ជាប្អូនស្រីពៅគេបាទហើយបងប្រុស3នាក់2នាក់ដែលមករស់នៅភ្នំពេញម្នាក់មានគ្រួសារហើយម្នាក់ទៀតមិនទាន់មានគ្រួសារទេនៅរៀនឯសិក្សានៅឯភ្នំពេញនេះផងដែរហើយចំណែកបងប្រុសបន្ទាប់បាទជាបងប្រុសបន្ទាប់នៅស្រុកនៅផ្ទះជាមួយគ្នានឹងបងប្រុសហ្នឹងមិនបាននៅផ្ទះជារៀងរាល់ថ្ងៃទេគឺបងប្រុសម្នាក់ហ្នឹងគាត់ទៅធ្វើការនៅឯកាស៊ីណូនៅឯជីដែនផងដែរបាទដោយរៀងរាល់ខែមួយខែពីរខែទើបត្រឡប់មកផ្ទះម្ដងបាទដូច្នេះហើយទើបធ្វើឲ្យបេក្ខនារីឈ្មោះគុន្ធាដែលជាកូនស្រីពៅនេះមានការកដោតកណ្ដែងបាទឪពុកម្ដាយមនុស្សចិត្តបងប្អូនមនុស្សចិត្តបាទហើយចំណែកបងប្រុសមួយខែពីរខែទើបត្រឡប់មកផ្ទះដូច្នេះហើយក្នុងនាមជា
ក្មេងស្រីដែលទើបតែមានអាយុ16ឆ្នាំត្រូវបន្តការសិក្សារៀនផងពេលត្រឡប់មកផ្ទះវិញមើលទៅឆ្វេងមើលទៅស្ដាំនៅក្នុងផ្ទះគ្មានអ្នកផ្ដល់យោបល់គ្មានអ្នកឆ្លងឆ្លើយគ្មានភាពកក់ក្ដៅបាទបាយទឹកខ្លួនឯងឈឺស្កាត់អីពិបាកមែនទែនដូច្នេះហើយទើបប្អូនបានសម្ដែងនៅបទចម្រៀងមួយបទដែលជាបទមួយដែលធ្វើឲ្យទស្សនិកជនជាពិសេសគណៈកម្មាធិការមានការកោតសរសើរនិងសម្លេងនិងចូលអារម្មណ៍បានល្អមែនទែនបាទហើយបងប្រុសបាទពីអ្នកបងប្អូននេះបងប្រុសជាអ្នកបបួលបងស្រីមកប្រឡងចម្រៀងនៅឯភ្នំពេញបាទដែលចេញដំណើរតាំងពីខេត្តបាត់ដំបងមកមកដល់ភ្នំពេញដឹកដៃគ្នាមកដើម្បីមកប្រឡងចម្រៀងចំណែកបងប្រុសធ្វើបានល្អមែនទែនដែលច្រៀងបទចម្រៀងដែលមានចំណងជើងថាមហាឈឺបាទសម្លេងពិតជាមានទឹកដមធ្វើឲ្យគណៈកម្មាធិការយើងទាំង4ឲ្យបាទឲ្យផ្លាកមាសផងដែរទៅដល់បេក្ខជនបាទចំណែកបងស្រីនេះវិញបាទក៏មិនអន់ដែរទាំងការបញ្ចូលអារម្មណ៍ទាំងសាច់រឿងសាច់ភ្លេងបាទហើយសម្លេងពិតជាអស់ស្ទះបាទជាសម្លេងមួយដែលកម្រនឹងមានបាទហើយការច្រៀងពិតជាមានទឹកដមមែនទែនដែលធ្វើឲ្យគណៈកម្មាធិការទាំង4យើងទប់អារម្មណ៍អួលដើមកបាទហើយទប់ទឹកភ្នែកមិនបានឡើយបាទដោយសារតែបេក្ខនារីមួយនេះមានសមត្ថភាពខ្ពស់ពេកហើយនឹងមានសាច់រឿងដូចជាបទចម្រៀងផងដែរដែលធ្វើឲ្យគណៈកម្មការជាពិសេសកញ្ញាអប់សគុណកញ្ញាអ៊ូលដើមកនឹងស្រត់ទឹកភ្នែកទប់អារម្មណ៍មិនបានបាទដែលការចូលអារម្មណ៍នឹងសាច់ចម្រៀងរបស់បេក្ខនារីឈ្មោះថាគុនធាម្នាក់នេះទើបគណៈកម្មការទាំង4ផ្ដល់ជាយោបល់បាទហើយនឹងលើកទឹកចិត្តដល់បងអូនស្រីផងដែរដើម្បីឲ្យខិតខំជាបន្តទៀតនៅសប្ដាហ៍ក្រោយក្រោយបាទហើយសូមបញ្ជាក់ផងដែរថាពីអ្នកបងប្អូននេះបានផ្លាក់មាសទាំងពីរនាក់បាទបានផ្លាក់មាសទាំងពីរនាក់ដើម្បីបន្តដំណើរទៅសប្ដាហ៍ទី2នៅឯសប្ដាហ៍ទី2ក្រោយផងដែរដោយទទួលបានជោគជ័យទាំងពីរនាក់បាទហើយនេះគឺជារឿងរ៉ាវរបស់បេក្ខជននិងបេក្ខនារីដែលមកពីខេត្តបាត់ដំបងដែលបានទទួលបានជោគជ័យនៅក្នុងកម្មវិធី Cambodia Idol រដូវកាលទី2បាទហើយព័ត៌មាននេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះផងដែរយើងចូលក្រឡេកមើលនៅព័ត៌មានថ្មីមួយទៀតដែលតាក់ទងទៅនឹងបាទនីម៉ូលីកាបង្ហាញមុខកូនប្រុស4ខែខ្ជូតគួរឲ្យស្រឡាញ់បាទអតីតតារាសម្ដែងនីម៉ូលីកាបាទដែលបានទៅរស់នៅសហរដ្ឋអាមេរិកជាង6ខែមកហើយកាលពីពេលកន្លងទៅថ្មីៗនេះនាងបានបង្ហោះនៅរូបភាពកូនប្រុសរបស់នាងដែលមានអាយុ4ខែឈ្មោះថាសាជូរីបាទមើលទៅគួរឲ្យស្រឡាញ់និងធ្វើឲ្យអ្នកលេងក្នុង Facebook មួយចំនួននាំគ្នាសរសើរថាខ្ជូតបាទនេះហើយគឺជារូបកូនប្រុសរបស់អ្នកនាងម៉ូលីកាផងដែរបាទនៅលើបណ្ដាញសង្គមទំនាក់ទំនង Facebook កាលពីដើមខែសីហាឆ្នាំ2016កន្លងទៅនេះគេបានឃើញអតីតតារាសម្ដែងនៅក្នុងរឿងវ័យកុមារីអាយុ25ឆ្នាំនីម៉ូលីកាបានបង្ហោះរូបភាពកូនប្រុសរបស់នាងដែលទើបតែមានអាយុ4ខែដែលធ្វើឲ្យអ្នកលេងក្នុងបណ្ដាញសង្គម Facebook មួយចំនួនពោពាក្យសរសើរជាច្រើនថាកូនរបស់អ្នកនាងម៉ូលីកាពិតជាស្រស់ស្អាតនិងខ្ជូតមែនទែនបាទយើងមើលទៅបាទហើយនីម៉ូលីកាសម្រាប់កូនប្រុសម្នាក់ឈ្មោះថាសាជារីកាលពីដើមខែមេសាឆ្នាំ2016កន្លងទៅបាទដែលគិតមកទល់នឹងពេលនេះគឺបាន4ខែហើយដែលកូនរបស់នាងត្រូវបានសម្រាលនៅក្នុងការទូមុនការទូទាយរបស់ពេទ្យដែលថាកូនរបស់នាងនឹងត្រូវសម្រាលនៅថ្ងៃទី24ខែមេសាឯណោះ
បាទនេះហើយគឺជាកូនប្រុសរបស់ម៉ូនីកាផងដែរបាទគួររំលឹកផងដែរថានេះម៉ូនីកាបានរៀបការជាមួយនឹងលោកកឹមប៊ុនណាបាទជាវិស្វករម្នាក់ដែលរស់នៅរដ្ឋអូហាយ៉ូសហរដ្ឋអាមេរិកកាលពីថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2011នៅសន្តាគារ Intercontinental បាទបាទសូមអធិស្ឋាន Intercontinental បាទហើយក្រោយពីរៀបការហើយនាងបានទៅតាមនឹងរស់នៅជាមួយនឹងស្វាមីភ្លាមដោយមិនបង្អង់យូរឡើយបាទហើយនៅពេលនេះនាងបានកូនប្រុសម្នាក់ដែលគួរឲ្យស្រឡាញ់ផងដែរយើងគិតមើលទៅគាត់ការបានយូរដែរហើយតាំងពីឆ្នាំ2011ឥឡូវមានរយៈពេល5 6ឆ្នាំហើយបាទ5ឆ្នាំជាងហើយដូច្នេះគាត់បានកូនប្រុសម្នាក់ហើយហើយនៅពេលនេះគាត់បានទៅរស់នៅឯសហរដ្ឋអាមេរិកហើយក៏បានបង្ហោះរូបនៅទិដ្ឋភាពកូនប្រុសរបស់អ្នកនាងផងដែរដែលធ្វើឲ្យអ្នកលេងនៅក្នុងបណ្ដាញសង្គម Facebook មួយចំនួនមានការកោតសរសើរនិងសរសើរគ្រប់គ្នាផងដែរចំពោះកូនប្រុសដ៏ស្រស់ស្អាតរបស់អ្នកនាងម៉ូនីកាបាទ happy for man all ចាសាចារីបាទនេះគឺជារូបភាពមួយចំនួនដែលអ្នកនាងបានបង្ហោះហើយបាទនេះជាកូនប្រុសនិងស្វាមីរបស់អ្នកនាងផងដែរបាទដូច្នេះយើងសូមមើលពរអឹមមើលរូបភាពមួយចំនួនទៅដែលតកតងនឹងកូនប្រុសរបស់អ្នកនាងម៉ូនីកាបាទនេះហើយគឺជារូបអ្នកនាងជាមួយនឹងកូនប្រុសដែលបានថតបង្ហោះនៅលើបណ្ដាញសង្គម Facebook ផងដែរបាទនេះគ្រួសាររបស់គាត់បាទហើយរឿងរ៉ាវទាំងអស់នេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះផងដែរបាទអរគុណច្រើនសម្រាប់ការតាមដានរបស់លោកអ្នកតាំងពីដើមរហូតមកដល់ទីបញ្ចប់សូមកុំភ្លេចជួយ Subscribe នៅ Channel នេះដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាបន្តទៀតពី Channel យើងខ្ញុំបាទសូមអរគុណច្រើនសូមជម្រាបលា